ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកានថ្នាក់រៀនភាសាកូរ៉េផ្នែកវេយ្យាករណ៍របស់យើងថ្ងៃនេះយើងរៀនមេរៀនទី9បន្តនៅវេយ្យាករណ៍ទី2របស់យើងមុនប៉ប់អ៊ីនៃសៀវភៅ Choke Will ជាមួយគ្នាហើយទម្រង់វេយ្យាករណ៍ថ្ងៃនេះគឺយើងរៀនទម្រង់អនាគតកាលទម្រង់និយាយសន្និសីទគឺទម្រង់អ៊ឺរីអ៊ឺកអែលមែនទេអ៊ឺរីអ៊ឺកយ៉េយ៉ូដែលជាទម្រង់នេះគឺយើងនិយាយក្នុងការស្មានឬក៏សន្និសីទនៅរឿងអ្វីមួយដែលនឹងកើតឡើងនៅពេលអនាគតដែលនិយាយស្មានថាអូស្អែកប្រហែលនឹងភ្លៀងហើយអូទៅផ្សារប្រហែលជាអេវ៉ាន់ឡើងថ្លៃហើយមែនអីឧទាហរណ៍យ៉ាងយ៉ាងយើងនិយាយសន្និសីទនិយាយស្មានហ្នឹងគឺប្រើទម្រង់អនាគតកាលហ្នឹងគឺទម្រង់ឬអ៊ឺឬអ៊ឺកយហ្នឹងឯងតើអ្នកនរគ្នាហើយដូចនៅក្នុងឧទាហរណ៍យើងគេដាក់ឲ្យមួយនេះគេដាក់ថាណេរិនអាម៉ាណាឈីកាឈោអ៊ឺកយមែនទេដូចហ្នឹងឃើញមានពពកយ៉ាងតិចទេអញ្ចឹងយើងគិតថាអាថ្ងៃស្អែកហ្នឹងអាម៉ាយ៉ាងបែរតែប្រហែលជាតើណាអញ្ចឹងទម្រង់អាពាក្យអាម៉ានេះគេប្រើមួយទម្រង់រីលកយអូនេះគឺប្រាក់ដូចគ្នាប្រហែលជាប្រែតែម្ដងតើអ្នកនរគ្នាណាថ្ងៃស្អែកហ្នឹងប្រហែលជាអាកាសធាតុនឹងល្អតើណាអញ្ចឹងអាកាសធាតុនឹងល្អនឹងល្អហ្នឹងយើងគ្រាន់តែជាការសន្និមត់ស្មានទេវាមិនប្រកាស 100% ទេប៉ុន្តែយើងសំអាងទៅលើមើលទៅលើមេឃទៅឃើញអត់សូវមានពពកអញ្ចឹងថាអាស្អែកប្រហែលជានឹងល្អអាកាសធាតុតើណាអញ្ចឹងគឺជាការប្រើទម្រង់អឺរៀលកយោតើអ្នកនរគ្នានិយាយសន្និមត់ស្មាននៅពេលអនាគតនៅរឿងដែលមិនទាន់កើតឡើងតើយើងមើលរបៀបប្រើផាឈីមទេកន្លែងនេះគេដាក់ថាផាឈីមអ៊ីតាមែនទេផាឈីមអូផាឈីមអ៊ីតាយើងប្រើជាមួយនឹងអឺកយោផាឈីមអប្តាយើងប្រើជាមួយរៀលកយោមែនទេដូចពាក្យឈុតតាឈោអឺកយោមែនទេឈោអឺកយោហើយគឺដាធំទៅជាគឺក៏យេយោមែនទេថាយល់ថាអូននឹងល្អនឹងធំអញ្ចឹងទៅអាហ្នឹងគឺជាការស្មានវាមិនប្រកបអញ្ចឹងឯងតើអ្នកនរគ្នាយើងត្រូវចាំថាទម្រង់នេះស្មានសន្និមត់នៅរឿងដែលមិនទាន់កើតឡើងអូខេតោះអញ្ចឹងដើម្បីឲ្យច្បាស់ជាងនេះយើងទៅមើលសៀវភៅដែលខ្ញុំបានរៀបចំទាំងអស់គ្នាអូខេឥឡូវទម្រង់នៅទម្រង់នេះថ្ងៃក្រោយយើងនឹងមានជួបមួយទៀតអញ្ចឹងខ្ញុំដាក់ទម្រង់ទី1ទម្រង់សន្និមត់វាមានទម្រង់សន្និមត់ទម្រង់មួយទៀតគេសម្រាប់ប្រើអនាគតតែប៉ុន្តែទម្រង់ស្រៀងតែគ្នាទេតោះនេះប៉ុន្តែដោយសារក្នុងសៀវភៅយើងសៀវភៅសាវេយើងគេដាក់2អញ្ចឹងខ្ញុំដាក់ទី1និងទី2ចាស់តោះអញ្ចឹងធំសាខ្ញុំយងសាអឺរីអឺកយអូដែលជាទម្រង់យើងនិយាយសន្និមត់ហើយពាក្យសន្និមត់ដែលគេប្រើនៅក្នុងវេយ្យាករណ៍ពាក្យក្រែគឺនិយាយឈូឈឹកតោះនេះឈូឈឹកឈូឈឹកយ៉ាងនិយាយសន្និមត់ក៏ស្មាតតោះធំសាយងសាអឺរីអឺកយអូគឺជាទម្រង់អនាគតកាលដែលគេប្រើដើម្បីបញ្ជាក់ពីការស្មានឬសន្និមត់រឿងអ្វីមួយថានឹងកាត់ឡើងនៅពេលអនាគតតើអ្នកគត់អនាគតអញ្ចឹងអនាគតរបស់យើងអត់ដឹងទេដូចអនាគតមិនដឹងយើងខ្លាចជាអីអញ្ចឹងយើងគាត់ថាស្មានអាចថានិយាយស្មានទេវាមិនប្រកាត់ 100% ថាត្រូវទេតោះរបៀបប្រើរាល់គុណនាមឬកិរិយាសព្ទទាំងឡាយណាដែលបញ្ចប់ដោយស្រៈឬបញ្ចប់ទៅដោយផាឈីមរីអឺអដោយជើងរីអឺមានរីអឺជាជំនឿអ្នកមួយដែលជាធម្មតាវេយ្យាករណ៍ដែលមានរីអ៊ឺនៅខាងចុងចេះអញ្ចឹងទោះជាភ្ជញ្ញនៈបញ្ចប់ដោយភ្ជញ្ញនៈរីអ៊ឺក៏ដោយក៏គេប្រើជាមួយនឹងរីអ៊ឺទៅទេដែរធនណាគេអត់ប្រើទម្រង់អ៊ឺនេះទេយល់ទេអ្នកនរគ្នាអញ្ចឹងរាល់គេអាសាឬគុណនាមដែលបញ្ចប់ដោយស្រៈឬបញ្ចប់ដោយភ្ជញ្ញនៈជើងរីអ៊ឺក៏ដោយគឺយើងប្រើជាមួយនឹងទម្រង់រីអ៊ឺកអែលហើយបើសិនជាភ្ជញ្ញនៈបញ្ចប់ទៅដោយ
ពាក្យដែលបញ្ចប់ដោយព្យញ្ជនៈមានថា pacim ita អញ្ចឹងយើងប្រើជាមួយនឹងឺកយេយោតើណែតើជាមួយក្នុងតារាងរបស់នេះគេដាក់ឈុតតាឈឺកយេយោមកតាមកគឺកយេយោមែនទេពីមាន pacim kia ហើយដូចជាគឺតាគឺកយេយោអូតាអូកយេយោមែនទេវាជាទម្រង់និយាយស្មានហើយនេះជាទម្រង់ដែលយើងបាននិយាយវិញហើយនេរិនអាម៉ាណាស៊ីកាឈឺកយេយោមែនទេស្អែកអាកាសធាតុប្រហែលជានឹងល្អអញ្ចឹងគឺជាការនិយាយសន្និមត់និយាយស្មានយើងមិនដឹងច្បាស់ទេតោះណាអូខេយើងយមមកមើលការបដូរនៃការប្រែទម្រង់របស់នេះអញ្ចឹងហ៊ុនជេមុនចាងហើយនឹងមីរ៉េមុនចាងទម្រង់ប្រយោគបច្ចុប្បន្ននិងទម្រង់ប្រយោគអនាគតតកាលមីរ៉េយមមកអស់នេះគេថា brand u c pisa យមែនទេ brand កៅអៅ brand ណាយ៉ាងកៅអៅ brand ហ្នឹងគឺវាថ្លៃដល់ពេលយើងនិយាយស្មានថាអូយកៅអៅ brand វាហាក់ជាថ្លៃហើយមែនទេពីព្រោះកៅអៅ brand យើងហ្នឹងឯងថាវាថ្លៃភាគច្រើនអញ្ចឹងយើងនិយាយស្មានថាអូអាកៅអៅ brand ហ្នឹងថ្លៃហើយអញ្ចឹងហើយយើងនិយាយថាអាម៉ា brand C pizza កយេយោមែនទេថាកៅអៅ brand វាហាក់ជាហ្នឹងថ្លៃអញ្ចឹងយើងនិយាយស្មានតោះយើងនិយាយស្មានថាអូវាហាក់ថ្លៃហើយអញ្ចឹងក្នុងការស្មានជាប្រទម្រង់វាកយេយោហ្នឹងដែរមួយទៀតជុំារេនស៊ីចាងឯសារាមីម៉ាណៃយើងនិយាយថានៅចុងសប្តាហ៍ផ្សារមានមនុស្សច្រើនអញ្ចឹងនេះយើងនិយាយជាទម្រង់បច្ចុប្បន្នយើងនិយាយផ្ទាល់យើងដឹងថាអូនៅផ្សារមានមនុស្សច្រើនណាអញ្ចឹងយើងនិយាយអញ្ចឹងយើងដឹងខ្លួនឯងថាយើងដឹងដូចជាយើងបានទៅផ្សារយើងមកវិញយើងថាអូនៅផ្សារមានមនុស្សច្រើនណាតើណាប៉ុន្តែបើសិនជាយើងអត់បានទៅផ្សារទេយើងនៅផ្ទះទេប៉ុន្តែកាលពីសប្តាហ៍មុនយើងធ្លាប់ទៅផ្សារឃើញមនុស្សច្រើនអញ្ចឹងយើងថាអូយឲ្យទៅចុងសប្តាហ៍មនុស្សនៅផ្សារគឺច្រើនហើយអញ្ចឹងយើងនិយាយស្មានថាណាអញ្ចឹងយើងនិយាយស្មានយើងនិយាយទម្រង់អឺកយេយោហ្នឹងហើយថាណាអញ្ចឹងយើងនិយាយថាអាម៉ាឈុំារេនន្សយ៉ាងេសារាមីម៉ានឺកយេយោមែនទេថាអើប្រហែលជានៅចុងសប្តាហ៍ហ្នឹងនៅផ្សារមានមនុស្សច្រើនហើយថាណានឹងមានមនុស្សច្រើនហើយអញ្ចឹងយើងនិយាយស្មានចាំទី3គេថាឃឺយ៉ងហ្វាកាឆេមីសយោមែនឆេមីសយោថារឿងពីញុតនោះល្អមើលហ៎អញ្ចឹងអារឿងភ្ញៀវល្អមើលនេះយើងអាចដឹងថាមានពីណាម្នាក់មកប្រាប់យើងថាអូរឿងនឹងល្អមើលឬក៏យើងធ្លាប់មើលខ្លួនឯងអញ្ចឹងយើងថាអាគឺយ៉ាងហ្វាកាឆេមីសយហ្នឹងណាយើងនិយាយថាអូរឿងនឹងល្អមើលអញ្ចឹងយើងដឹងច្បាស់ថាល្អមើលបានយើងនិយាយអញ្ចឹងប៉ុន្តែបើគ្រាន់តែឃើញតួមកដូចជាតួឆន្លងអីមកហើយមានតួល្បីល្បីច្រើនហើយយើងស្មានថាអូរឿងនោះប្រហែលជាល្អមើលហើយព្រោះមានតួល្បីល្បីច្រើនអញ្ចឹងអាការនិយាយស្មានអញ្ចឹងគឺយើងបើទំនងអឺរីអឺកយេយកហ្នឹងឯងថាអូប្រហែលរឿងនោះរឿងភាពយន្តនោះប្រហែលជាល្អមើលហើយអញ្ចឹងអញ្ចឹងខ្ញុំប្រអអាម៉ាគឺយ៉ងហ្វាកាឆេមីស៊ូកអែលតើណាឬក៏មួយទៀតយើងដើរទៅកាត់រោងកុនខូចមនុស្សឡើងច្រើនចូលទៅមើលរឿងហ្នឹងតើណាដូចរឿងតិនហ្វីអញ្ចឹងចាស់យើងឃើញគេដាក់នៅចំណងជើងដាក់បញ្ចាំងរឿងតិនហ្វីហើយនៅក្នុងរោងកុនមនុស្សចេញចូលឡើងច្រើនមែនទេដល់យើងថាអូម្នាក់មើលច្រើនហ្នឹងប្រហែលជារឿងល្អមើលហើយអញ្ចឹងយើងនិយាយស្មានបែបហ្នឹងអញ្ចឹងយើងប្រតិមងអឺឬក៏យេចូលហ្នឹងហើយយល់ហើយណាបងប្អូនតោះយើងខ្ញុំអានឧទាហរណ៍យកតែម្ដងនីលនូនីវ៉ាយោស្អែកធ្លាក់ប្រើអាម៉ានូនីនេរីកយេយោយ៉ាងថាស្អែកប្រហែលជាធ្លាក់ប្រើហើយអញ្ចឹងទៅនូនីអូលកយេក៏បានដែរទៅតមកគេថាធុងដែលមុនេសសោភីងហែលមកធ្វើការទិញអីវ៉ាន់នៅផ្សារធុងដែលមុនដល់ពេលយើងនិយាយស្មានអាម៉ាធុងដែលមុនេសសោភីងហៅកយេយោមែនទេអបហើយជានឹងទៅទិញវ៉ាន់នៅក្នុងផ្សារទ្រុងដេមូនតើអ្នកនរគ្នា
អូខេហើយឥឡូវយើងមកធ្វើលំហាត់អនុវត្ត2នេះជាមួយគ្នាថាអូរីជីវេសនូកាកាចាំងយូររឆារ៉េអូមែនទេតានៅផ្ទះរបស់អ្នកនរអស់នេះតានរណាប្រកែធ្វើម្ហូបជាងគេអញ្ចឹងបើសិនជាយើងនរណាប្រកែធ្វើម្ហូបអាម៉ាអូរីអូម៉ូនីមីឆាលហើកយេយោនឹងសម្រាប់អ្នកតែខ្ញុំម៉ាក់ខ្ញុំប្រកែធ្វើជាងគេហើយបើអត់ជិះធ្វើម្ហូបជាងគេខ្ញុំនឹងឯងតានអ្នកនរអស់នេះហើយបន្តមកអ៊ីបនគេថា우리반에서누가가장운동을잘해요그다នៅក្នុងបន្ទប់រៀនរបស់យើង우리반ក្នុងថ្នាក់រៀនរបស់យើង노나누가노나ពូកែលេងកីឡាជាងគេ운동을잘하다យ៉ាងអាចប្រែថាពូកែលេងកីឡាពូកែហាត់ប្រាណអញ្ចឹងអញ្ចឹងយើងមើលតាមស្ថានភាពពូកែលេងកីឡាពូកែហាត់ប្រាណដល់ពេលកាចាំងជាងគេអញ្ចឹងពីណាគេណែដាក់មកសម្រាប់ខ្ញុំខ្ញុំដាក់ហោអាម៉ាអូម៉ូនីមីយូរីឬឆាហេអូតើណែដល់ពេល우리반에서누가가장운동을잘해요សម្រាប់អ្នកនេះណាចូលនឹងកាចាំងឆាហេអូតើអ្នកនេះខ្ញុំកាលីបាល់ជាងគេអូខេអានេះខ្ញុំស្មាននេះដល់នេះវាមិនប្រកាសទេតោះអញ្ចឹងនឹងគឺគេជាការប្រើតម្រងឬរឺក៏ហេអូហើយញ៉ាំឲ្យគេតាពីណាប្រកែដាក់ហ្នឹងមកតើហើយអូខេអញ្ចឹងបងប្អូនប្រកាសជាចេះប្រើពីតម្រងស្មាននៃតម្រងឺរីឺកយយោណាតម្រងសន្មត់ថានេះតម្រងសន្មត់ពេលអនាគតតកាអូខេអញ្ចឹងឥឡូវយើងយល់ពីវាប្រើយើងចូលទៅធ្វើលំហាត់ជាមួយគ្នាបងប្អូនចង់ដូរវិស័យ E7 ក៏យកបងប្អូនចង់ប្រឡងចូលជាក្រេតាមវគ្គសាស្ត្រវិទ្យាប្រូក្រាមហើយចាំបានសភៅពាក្យនៅវិជ្ជាករក្រុងរដ្ឋបបផែខ្មែរសភៅពាក្យមានស្ងាត់ប្រឡងចូលជាតិដែលមានយ៉ាងអំពីសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយនោះបងប្អូនទិញសភៅពាក្យក្បាលនេះខាងខ្ញុំមានថែមជូននៅវិញ្ញាសាវគ្គប្រឡងជ្រើសកម្រិតមួយផងដែរដើម្បីបងប្អូនកាន់តែយល់ច្បាស់អំពីវិញ្ញាសាពេលយើងប្រឡងវគ្គសាស្ត្រវិទ្យាប្រូក្រាមដើម្បីបានកម្រិតខ្ពស់ហើយមានសមត្ថភាពប្រឡងបញ្ចប់វគ្គសាស្ត្រវិទ្យាប្រូក្រាមផងដែរដោយសារសភៅពាក្យក្បាលនេះមានមេរៀនសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយវិញ្ញាសាសម្ភាសន៍សម្រាប់ចូលជាតិវិញ្ញាសាសម្ភារសម្រាប់ប្រឡងជ្រើសរើសកម្រិតហើយសិស្សពាក្យនៅវិជ្ជាករមានវិជ្ជាករពីកម្រិត1ដល់កម្រិត6ពន្យល់ជាភាសាខ្មែរជូនហើយមានឧទាហរណ៍ខាងក្រៅនោះប៉ុណ្ណាអញ្ចឹងហើយយើងថែមថ្នាក់វិញ្ញាសាមួយទៀតដើម្បីបងប្អូនរៀនធ្វើវិញ្ញាសាជាមុនហើយងាយស្រួលយើងទៅប្រឡងបានកម្រិតខ្ពស់រៀនឆាប់បានពិន្ទុសម្រាប់ទូវិស័យ E7 ក៏ដូចជាបានវិញ្ញាបនបត្រចូលសញ្ជាតិឬក៏កាន់ F6 យើងដូរទៅ F5 ដើម្បីបងប្អូនបានទទួលជោគជ័យអញ្ចឹងបងប្អូនដែលត្រូវការអាចឆានភ័យបានមួយទៀតបងប្អូនដែលធ្លាប់ទិញសភៅពីក្បាលនឹងហើយមុនបងប្អូនចង់បានវីដេអូវគ្គវិញ្ញាសានេះខាងខ្ញុំជួយថ្លៃជូន 50% សម្រាប់បងប្អូនផងដែរអញ្ចឹងបងប្អូនត្រូវការអាចឆានបានបងប្អូននេះសម្រាប់ខាងខ្ញុំមានការថែមជូនពិសេសសម្រាប់បងប្អូនដែលចង់ដូរវិស័យ Impulse បងប្អូនដែលចង់ចូលជាក្រេតាមការសម្ភាសដូចជាពិសេសរៀនតាមវគ្គសាស្ត្រក្នុង program សម្រាប់បងប្អូនដែលត្រូវការសើពីក្បាលនេះដែលមួយជាសើពីនៅវិយកមានពយលវិយកពីកម្រិត1ដល់កម្រិត6ពយលពីការបកប្រែបំៃតម្រង់អនតឲ្យសន្តានុធាននឹងក្រោមដូចជាមានពាក្យពីកម្រិត1ដល់កម្រិត4អញ្ចឹងក្នុងសើពីក្បាលនេះមានទាំងពាក្យនិងវិយកសម្រាប់យើងប្រឡងដូរវិស័យក៏ដូចជាប្រឡងជ្រើសរើសវគ្គសាស្ត្រក្នុង program និងរៀនដើម្បីប្រើប្រាស់ប្រចាំថ្ងៃហើយមួយទៀតមានសើពីនៅ Risk ប្រឡងចូលជាតិដែលនេះមានប្រយោជន៍អំពីសេដ្ឋកិច្ចសង្គមវប្បធម៌នយោបាយអំពីប្រទេសការ៉េទាំងស្រុងពីការប្រមូលជាតិអីណាបងប្អូនសម្រាប់បងប្អូនទៅសម្ភាសដើម្បីសុំសញ្ជាតិការ៉េឬក៏ទៅសម្ភាសដើម្បីប្រឡងជ្រើសរើសកម្រិតវគ្គសាស្ត្រវិទ្យាប្រូក្រាមហើយក្នុងនោះផងដែរក៏មានវិញ្ញាសាប្រឡងជ្រើសរើសកម្រិតនិងវិញ្ញាសាប្រឡងបញ្ចប់វគ្គ5ផងដែរដើម្បីឲ្យបងប្អូនងាយស្រួលប្រឡងយកវិញ្ញាបនបត្រយកពិន្ទុ30សម្រាប់ដូរវិស័យ7និងបងប្អូនកាត់ F6 ងាយស្រួលដូរទៅ F5 ឬក៏ប្រឡងចូលសញ្ជាតិហ្នឹងឯងហើយបងប្អូនយកទាំងពីរជាមួយគ្នាឥឡូវនេះខាងខ្ញុំមានបញ្ចុះតម្លៃជូនគឺ
ទិញសភាវិវត្តហ្នឹងថែមជូនវគ្គវិញ្ញាសាមួយដែលគិតថ្លៃដែរវគ្គវិញ្ញាសាហ្នឹងគឺថ្លៃ60,000វ៉ាន់អត់នេះហើយបងប្អូនយកទៅសិក្សាគឺរៀនធ្វើវិញ្ញាសាជាមុនដើម្បីឲ្យយល់ពីការប្រឡងងាយស្រួលយើងយកប្រឡងយកកម្រិតខ្ពស់វគ្គក្រសួងហើយមានសមត្ថភាពប្រឡងបញ្ចប់ដែលបានជោគជ័យក្នុងការដូរវីសាក៏ដូចជាចូលសញ្ជាតិកូរ៉េហើយវគ្គទាំងពីរនេះបងប្អូនតើការអាចចាំពេកខាងខ្ញុំរៀបចំជូនលើពីនេះផងដែរបើសិនជាបងប្អូនចង់រៀនតាមសភាវិក្រសួងផ្ទាល់ដែលរៀនអំពីពាក្យវេយ្យាករណ៍សន្ទនាសាបានវប្បធម៌កូរ៉េបងប្អូនក៏អាចសិក្សាជាមួយខាងខ្ញុំបានផងដែរព្រោះខាងខ្ញុំមានបរិញ្ញាបត្រកម្រិត1ដល់កម្រិត4តាមសភាវិក្រសួងផ្ទាល់ហើយកម្រិត5ជារៀនតាមសភាវិក្រសួងសខាប្រឡងជូនជាតិដែលក្នុងនោះគឺយើងរៀនជាវីដេអូថតបងប្អូនអាចសិក្សាគ្រប់ពេលទានេះសិក្សាងាយស្រួលយល់ហើយរាល់ការសំមានចំណងអាចឆានទៅពិគ្រោះបានផងដែរតើអ្នកនេះអញ្ចឹងសម្រាប់បងប្អូនចង់សិក្សាអវគ្គអនឡាញជាវីដេអូពន្យល់ជាភាសាខ្មែរនេះក៏អាចឆានទៅបានផងដែរមួយទៀតសម្រាប់បងប្អូនដែលធ្លាប់ទិញសភៅពីសភៅពីក្បាលនេះសភៅពាក្យមេរៀនសខាប្រឡងជូនជាតិនិងសភៅពាក្យនវយកហើយចាំបានវគ្គវិញ្ញាសាប្រឡងជ្រើសកម្រិតនោះខាងខ្ញុំចុះថ្លៃ 50% ផងដែរសម្រាប់បងប្អូនដែលចង់បានវិញ្ញាសាយកទៅធ្វើពីព្រោះបងប្អូនអត់ដែលរៀនវិញ្ញាសាអត់ដែលធ្វើវិញ្ញាសាទេនៅពេលដែលបងប្អូនទៅប្រឡងអាចពិបាកកន្លែងសម្ភារឬក៏អាចនឹងថាការប្រឡងចេញមកលំហាត់មានអីខ្លះអញ្ចឹងធ្វើឲ្យបងប្អូនប្រឡងទៅបានកម្រិត0ឬក៏បានកម្រិត1កម្រិត2អីវាពិបាកវាចំណាយពេលយូរក្នុងការរៀនតែបងប្អូនបានរៀនជាច្រើនហើយយើងទៅប្រឡងបានកម្រិត3ឬក៏កម្រិត4ពីចានបានកម្រិត4គឺល្អរៀន3ខែយើងបានបន្ទុក20ដាក់ដូវវិសាតែម្ដងហើយបើបងប្អូនកាន់តែ6យើងរៀន3ខែប្រឡងចូលកម្រិត5រៀន3ខែទៀតយើងអាចដូរទៅ F5 ហើយបើបងប្អូនចូលជាតិរៀនថែម30ម៉ោងទៀតអានឹងអាចចូលជាតិក្រោយបានហើយនឹងងាកខណ្ឌតាមបងប្អូនត្រូវការហ្នឹងហើយអញ្ចឹងសិស្សបងប្អូនដែលត្រូវការសភើ2ក្បាលនេះក៏ដូចជាបងប្អូនដែលចង់សិក្សាអនឡាញសាវិទ្យាប្រូក្រាមក៏ដូចជាសង់បានវីដេអូវិញ្ញាសាសិស្សបងប្អូនដែលស្បទិញសភើអាចឆានអភ័យខាងខ្ញុំនឹងប្រឹក្សាជូននឹងរៀបចំជូនផងដែរអរគុណទាំងអស់គ្នា